អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីត្រីដាណាពីអ្នកលក់ខោអាវជជុះតាមរោងចក្រខ្លាយទីជាថៅកែហាងលក់ពេញមនុស្សជាច្រើនស្គាល់អ្នកស្រីត្រីដាណាតាមរយៈសកម្មភាពសប្បុរសធម៌នានាហើយនៅពេលដែលអ្នកស្រីបើក Facebook មកឃើញអ្នកជួបការលំបាកអ្នកស្រីតែងឲ្យគេជួយតាក់ទងជួយស្វែងរកដើម្បីឧបត្ថម្ភគ្រាន់សម្រាលការលំបាកទោះបីជារវល់នឹងមុខជំនួញយ៉ាងណាក្តីអ្នកស្រីត្រីដាណាតែងបង្ហោះជារឿយៗនៅសកម្មភាពមនុស្សធម៌ទាំងនេះដើម្បីឲ្យគ្រប់គ្នាបានឃើញនិងមានគំនិតចេះជួយគ្នាទៅវិញទៅមកអ្វីដែលធ្វើឲ្យគ្រប់គ្នាស្រឡាញ់គាំទ្រនិងជួយចិត្តអ្នកស្រីត្រីដាណាគឺការចែករំលែកផ្ដល់ដំបូន្មានលើអាជីវកម្មដោយគ្មានការលាក់លៀមហើយផ្ដល់គំនិតល្អៗដល់អ្នកអានជានិច្ចជាស្ដែងនៅលើទំព័រ Facebook របស់លោកស្រីត្រីដាណាតែងបង្ហោះនៅពាក្យអប់រំនិងបទពិសោធន៍ដែលអ្នកស្រីបានជួបប្រទះកន្លងមកហើយវាគឺជាការអប់រំផ្លូវចិត្តអ្នកអានឲ្យបានស្ងប់និងពេញចិត្តនៅអ្វីដែលខ្លួនមានផងដែរឃើញអ្នកស្រីត្រីដាណាមានទ្រព្យជួយដល់អ្នកក្រីក្រធ្វើបុណ្យទាននានាគ្រប់គ្នាប្រហែលជាគិតថានារីរូបស្រស់នេះគឺជាកូនចៅអភិជនឬអ្នកមានចំនួនក្នុងដៃណាម្នាក់ដែលបន្តមរតកឲ្យនាងប៉ុន្តែមិនមែនដោយគ្រប់គ្នាគិតឡើយអ្វីដែលមានដូចសពថ្ងៃគឺជាការតស៊ូប្រឹងប្រែងរបស់នាងតាំងពីលក់ខោអាវជជុះជាង10ឆ្នាំមុនមកម្ល៉េះអ្នកដែលលក់ខោអាវជជុះនៅម្ដុំផ្សារសំហាន់នៅតែស្គាល់អ្នកស្រីត្រីដាណាហើយមិននឹកស្មានថាជីវិតផ្លាស់ប្ដូរ180ដឺក្រេបែបនេះអ្នកស្គាល់ពីប្រវត្តិជីវិតរបស់អ្នកស្រីត្រីដាណាបានរៀបរាប់ថាលោកស្រីត្រីដាណាជាកូនទី3ក្នុងចំណោមបងប្អូន5នាក់ដែលមានទីកន្លែងកំណើតនៅភូមិផ្សារឡៃសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញអ្នកចំនួនឆ្នើមរូបនេះមានឪពុកឈ្មោះងួនត្រីនិងអ្នកស្រីសៀងជូគឺជាម្ដាយប៉ុន្តែលោកទាំងពីរបានទទួលមរណភាពទៅហើយដោយសារជំងឺប្រចាំកាយប្រមាណជាង10ឆ្នាំមុនក្នុងពេលដែលអ្នកស្រីត្រីដាណាកំពុងលក់ខោអាវជជុះម្ដាយឪពុកបានស្លាប់ចោលទាំងមិនទាន់ចូលដល់វ័យជរាព្រោះតែនាងមិនអាចរកប្រាក់ព្យាបាលលោកទាំងពីរបានទោះបីមានការឈឺចាប់និងការបាត់បង់មនុស្សជាទីស្រឡាញ់ប៉ុន្តែនារីចិត្តសប្បុរសធម៌រូបនេះបានក្រោកឈរឡើងវិញតស៊ូជំនះវាសនាជំនះការមើលងាយដើម្បីខិតខំរកលុយក្នុងនាមជាកូនកំព្រាស្ថិតក្នុងជីវិតជាក្មេងកំព្រាឪពុកម្ដាយលោកស្រីត្រីដាណាបានតស៊ូយកខោអាវជជុះមកលក់ក្រោមឆ័ត្រមករោងចក្រដើម្បីសន្សំប្រាក់យកមកដាក់ទុនរកស៊ីបន្តទៀតបន្ទាប់ពីមានប្រាក់មួយចំនួនក្នុងដៃលោកស្រីត្រីដាណាក៏បានប្រថុយយកគ្រឿងសម្អាងពីគេមកលក់តាមផ្សារភាពរុះរេរាក់ទាក់សម្ដីសម្ដៅប្រកបដោយទឹកដមបានធ្វើឲ្យលោកស្រីត្រីដាណាមានមួយកាន់តែច្រើនហើយក៏ប្រថុយយកគ្រឿងសម្អាងពីប្រទេសថៃមកលក់បន្តជានារីម្នាក់មានគោលដៅធំលោកស្រីត្រីដាណាបានប្រឹងប្រែងយ៉ាងខ្លាំងរហូតសម្រេចក្តីស្រមៃបើកសម្ពោធក្រុមហ៊ុនមួយជាផ្លូវការកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2019ដោយដាក់ឈ្មោះថាក្រុមហ៊ុនដាណាត្រីខេមបូឌា Trading Co Ltd សពថ្ងៃក្រុមហ៊ុននេះមានអ្នកដំណើរចែកចាយប្រមាណ70,000នាក់គ្រប់រាជធានីខេត្តទូទាំងប្រទេសកម្ពុជាបន្ទាប់ពីជោគជ័យលើមុខជំនួញគ្រឿងសម្អាងអ្នកស្រីត្រីដាណាក៏បានងាកមកបើកហាងលក់គ្រឿងអលង្ការមាសពេជ្រមួយទៀតនៅថ្ងៃទី22ឧសភាឆ្នាំ2019ដោយដាក់ឈ្មោះថាដាណា
សប្តាហ៍ថ្ងៃចំនួនថ្មីនេះកំពុងជោគជ័យដើរទៅមុខដោយរលូននិងមានអតិថិជនគាំទ្រយ៉ាងច្រើនដោយហេតុនេះហើយតើអ្នកស្រីចាប់ផ្ដើមសាងសង់អគារផ្ទាល់ខ្លួនថ្មីមួយទៀតដើម្បីបើកហាងពេជ្រឲ្យកាន់តែធំមូលហេតុដែលអ្នកស្រីងាកមកបើកហាងពេជ្រក៏ព្រោះតែនៅនឹកឃើញពាក្យគេមើលងាយថាត្រឹមអ្នកលក់ដូរតូចតាចមិនអាចមានវាសនាពាក់មាសពេជ្របានពេលអ្នកស្រីជាក្មេងម្នាក់កំពុងលក់ដូរតាមផ្សារអ្នកស្រីធ្លាប់ទៅឈរមើលទូតាំងមាសពេជ្រគេក៏ត្រូវគេដេញថាគ្មានលុយទិញទេនាំទៅផ្លូវទោះជាគេមើលងាយក្តីក៏អ្នកស្រីមិនខឹងគេដែរតែបានយកភាពឈឺចាប់ធ្វើជាកម្លាំងចិត្តដោយគិតស្រមៃថាថ្ងៃណាមួយនឹងមានហាងពេជ្រមួយខ្លួនឯងមិនមែនត្រឹមតែទិញពាក់នោះទេសប្តាហ៍ថ្ងៃអ្នកស្រីក៏បានសម្រេចក្តីស្រមៃនោះក្រៅពីមុខជំនួញអ្នកស្រីត្រីដាណាក៏មានចិត្តស្រឡាញ់សិល្បៈរាំច្រៀងដោយបានយកបទចម្រៀងយកមក cover ជាច្រើនគឺពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងផងដែរប៉ុន្តែម្ចាស់ហាងពេជ្ររូបនេះបានបញ្ជាក់ហើយថាគ្រាន់តែជាការច្រៀងដើម្បីកំសាន្តអារម្មណ៍ចែកបងប្អូនសប្បាយប៉ុណ្ណោះមិនមែនធ្វើអាជីវកម្មយកលុយពី YouTube ទេ